រលយស៊េរីថ្មីផលិតតែ50គ្រឿងនៅលើពិភពលោករចនាតាមយន្តហោះចម្បាំងសង្គ្រាមលោកលើកទី1ក្រុមហ៊ុន Rolls-Royce របស់ប្រទេសអង់គ្លេសគឺបានបង្ហាញមុខរថយន្តស៊េរីថ្មីឈ្មោះថា Rolls-Royce Mirage Angel 8ដែលនឹងបង្ហាញខ្លួននៅក្នុងប្រទេសអ៊ីតាលីនៅថ្ងៃទី24ខែឧសភាឆ្នាំ2019នេះហើយតែយ៉ាងណាមិញរថយន្តនេះគឺផលិតមានចំនួនកំណត់ត្រឹមតែ50គ្រឿងប៉ុណ្ណោះនៅលើពិភពលោកកាលពីឆ្នាំ1919យន្តហោះចម្បាំងមួយគ្រឿងរបស់ចក្រភពអង់គ្លេសមានឈ្មោះថា Vickers Vimy ក៏ត្រូវបានផលិតឡើងកំឡុងសង្គ្រាមលោកលើកទី1ដែលត្រូវបានហោះឆ្លងកាត់មហាសមុទ្រអាត្លង់ទិកកាលនោះយន្តហោះនេះក៏ត្រូវបានរររយសម្បាក់នៅម៉ាស៊ីនរបស់រថយន្ត Rolls-Royce Angel 8បច្ចុប្បន្នប្រភេទ20.3 លីត្រនិងកម្លាំងម៉ាស៊ីន350សេះចំនួន2កាលខែមិថុនាឆ្នាំដដែលយន្តហោះ Vickers Vimy ក៏បានហោះហើរពីតំបន់ Newfoundland កាលណាដាទៅចោះចតនៅក្នុងទីក្រុង Cliffdane ប្រទេសអៀកដល់ទៅជិត16មកមិនទាល់ពីការហោះហើរប្រយុទ្ធរហូតទាល់តែឡើងកប់តែម្ដងនៅខែមិថុនាឆ្នាំខែក្រោយជាខួប100ឆ្នាំនៃការហោះហើរនោះទើបក្រុមហ៊ុន Rolls-Royce ក៏បានផលិតនៅឯងកស8ឡើងដើម្បីរំលឹកដល់យន្តហោះចម្បាំងកាលពីឆ្នាំ1919ផ្នែកខាងក្នុងនៃរថយន្តនេះគឺមានការរចនាជាស្បែកពណ៌រលើប្រឡងប្រផេះលាយខ្មៅនិងរំលេចទៅដោយលង្ហិនភ្លឺសម្រាប់ឧបករណ៍បំពងសំឡេងនិងផ្នែកខ្លះនៃទ្វារខាងក្នុងនៅត្រង់ speaker បំពងសំឡេងមានឆ្លាក់អក្សរ188ម៉ោងស្មើទៅនឹង2896គីឡូម៉ែត្រដែលចង់សម្ដែងទៅលើចម្ងាយហោះហើររបស់យន្តហោះចម្បាំងខាងលើគឺបានហោះហើរសូម្បីតែនាឡិកាបំពាក់នៅលើតាប្លូក៏មានផ្ទៃរំលេចបែបដុំទឹកកកភ្លឺចែងចាំងពណ៌បៃតងនៅពេលយប់ផងដែរដែលវាចង់សម្ដែងទៅលើគ្រឿងបរិក្ខារយន្តហោះដែលបានបង្កកាន់តែអស្ចារ្យជាងនេះទៅទៀតនោះគឺតាប្លូអូកាលីបទុសនៅខាងឆ្វេងចំហៀងដៃចង្កូតគឺធ្វើពីឈើនិងរំលេចចេញជាពណ៌មាសប្រាក់និងលង្ហិនភ្លឺជាខ្សែដែលបង្ហាញពីទិដ្ឋភាពផែនដីមើលពីលើអាកាសពេលយប់ដ៏ស្រស់ស្អាតផងដែរចំណែកឯដំបូលឡានខាងក្នុងគឺមានពណ៌ដូចផ្កាយរាប់ពាន់ចែងចាំងដោយផ្ទៃមេឃពេលយប់មានបង្ហាញពីម៉ោងដែលយន្តហោះចម្បាំងហោះការសង្គ្រាមលោកលើកទី1នៅឆ្នាំ1919ផងដែរហើយយ៉ាងណាមិញខាងក្រុមហ៊ុនពុំបានបញ្ជាក់ថាតើរថយន្ត Rolls-Royce Red Angel 8តម្លៃប៉ុន្មាននោះទេនៅលើទីផ្សារគ្រាន់តែដឹងថា
វាផលិតតែ50គ្រឿងប៉ុណ្ណោះនៅលើពិភពលោក